វីដេអូដែលអុកញ៉ាអិនសមីបើប្រាពីអសរោះមិនសមងារជាអុកញ៉ាដែលធ្វើឲ្យក៏ក្រោកពេញបណ្ដាញទំនាក់ទំនងសង្គមនៅពេលថ្មីថ្មីនេះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបើមហាជនជាច្រើនបានរីគុណយ៉ាងចាស់ដៃបើចំពោះបើលោកអុកញ៉ាអិនសមីបាទដែលជាអង្គញាលក់ផលិតផលអនឡាញដល់ល្បីឈ្មោះមួយរូបដែលទើបតែទទួលបានគោរមងារជាអង្គញាប៉ុន្តែមហាជនជាច្រើនបានរិះគន់ថាបើការជេរនិងប្រើប្រាស់ពាក្យអសុរោះបាននឹងពាក្យមិនសមរម្យនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមបើជាទម្លាប់មិនល្អមិនត្រឹមតែប៉ុណ្ណោះជាគំរូមិនល្អដែលមិនសមឡើយថាបើងារជាអង្គញានោះទេបែរជាបានងារជាអង្គញាហើយជេរគេជេរឯងបាននឹងប្រើប្រាស់ពាក្យមិនសមរម្យមិនត្រឹមតែប៉ុណ្ណោះបាននៅពេលដែលបើមានងារជាអុកញ៉ាហើយបែរជាមិនព្រមកែខ្លួនធ្វើឲ្យបើខ្លាចទៅជាមនុស្សល្អបែរជាប្រើប្រាស់បើភាសាអសរោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមខ្លាចទៅជាទម្លាប់មិនល្អក៏ខ្លាចទៅជាគំរូមិនល្អបាទសម្រាប់មនុស្សទូទៅផងដែរបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អុកញ៉ាអ៊ីនសមីត្រូវបានតុលាការអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់លំនៅឋានវិញក្រោយពីចូលខ្លួនស្រ័យបំភ្លឺទាក់ទងជាមួយនឹងបទបរាហាគេនៅតុលាការកាលពីរសៀលថ្ងៃទី29ខែមករាឆ្នាំ2021ក្រោយពីចេញតុលាការអុកញ៉ាអ៊ីនសមីបានមិនបានឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានអ្វីឡើយគឺដើរចូលឡានបានមិនដឹងតែម្ដងចៅក្រមស៊ើបសួរបាសូលីណាបានធ្វើការសាកសួរលោកស្រីបាអុកញ៉ាអ៊ីនសមីតាមនីការសនតាមនីការសនិដ្ឋានចោតប្រកាន់របស់តំណាងអัยការគួររំលឹកផងដែរថាកាលពីរសៀលថ្ងៃទី26បាខែមករាឆ្នាំ2021កន្លងទៅសមត្ថកិច្ចបានចោះទៅចាប់ខ្លួនអុកញ៉ាអ៊ីនសមីបាននៅផ្ទះវិឡាមួយកន្លែងស្ថិតនៅក្នុងបរិយាមូនថោនដែលថានៅក្នុងបភូមិគោកចំបក់សង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាប់ពាក់ព័ន្ធជាមួយនឹងបណ្ដឹងបរាហាគេការចោះទៅឡោមព័ទ្ធផ្ទះដើម្បីអនុវត្តតាមនីការបង្គាប់ឲ្យនាំខ្លួនរបស់ចៅក្រមស៊ើបសួរប៉ុន្តែការចាប់ខ្លួនគឺមិនបានសម្រេចឡើយដោយអង្គញាអិនសមីបានគេចពីផ្ទះបាត់ទៅហើយដូច្នេះបន្ទាប់ពីឡោមព័ទ្ធអស់ជាច្រើនម៉ោងនឹងរោគមិនឃើញអង្គញាអិនសមីកំឡុងរបស់នាយកដ្ឋាននគរបាលព្រំតាន់កម្រិតធ្ងន់បានសម្រេចដកចេញទៅវិញផងដែរតាកតងជាមួយនឹងការចូលបំភ្លឺក៏បើដូចជាការចោះចាប់បើខ្លួនអង្គញាអិនសមីបាទនេះក៏មានការផ្ទុះឡើងវិញជាថ្មីនៅវីដេអូរបស់អង្គញាអិនសមីបានប្រើប្រាស់ពាក្យអសុរោះជេរប្រមាថមាក់ងាយបើក៏ដូចជាការលើកឡើងបាននៅពាក្យមិនសមរម្យក៏ដូចជាការលើកឡើងនៅរឿងអតីតកាលរបស់គេជាច្រើនដែលពិបាកស្ដាប់បំផុតនៅក្នុងកាឡៃរបស់នាងវីដេអូរបស់ខ្លួនកាលពីពេលកន្លងទៅការរិះគន់ធ្ងន់ធ្ងរថាអុកញ៉ាអិនសមីបានប្រើប្រាស់ពាក្យសម្ដីដែលមិនសមជាអុកញ៉ាសោះឡើយហើយបើខ្លាយខ្លួនទៅជាអុកញ៉ាបែរជាប្រើប្រាស់ពាក្យអសុរោះបែបនេះជារឿងមួយបើហើយក៏ជាទម្លាប់មិនល្អនឹងខ្លាយទៅជាគំរូមិនល្អសម្រាប់អ្នកអុកញ៉ាក៏ដូចជាអុកញ៉ាដូចទីទៀតដែលគេបើមានចរិតថ្លៃថ្នូរស្រកូតស្រគំមិនប៉ះពាល់ក៏ដូចជាមិនជាប្រមាថតាមរយៈបណ្ដាញទំនាក់ទំនងសង្គមឲ្យមហាជនបានដឹងនោះមហាជនជាច្រើនសង្ឃឹមថាអុកញ៉ាអិនសមីនឹងធ្វើការកែប្រែបើលែងប្រើប្រាស់បាទការជេរបញ្ចោតាមរយៈប្រព័ន្ធបណ្ដាញទំនាក់ទំនងសង្គម Facebook បានពីព្រោះថានៅពេលបច្ចុប្បន្ននេះខ្លាយបើជាអុកញ៉ាហាយនឹងមានងារជាអុកញ៉ាហាយនៅតែប្រើប្រាស់ការជេរប្រមាថលើបណ្ដាញទំនាក់ទំនងសង្គមជារឿងមួយដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like